ូមជូនរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ជាស្នាដៃនិពន្ធរឿងប្រលោមលោកដ៏ល្អឯករបស់កវីស៊ុនសុរិនអំណានដោយនាងខ្ញុំតារាភាគទី14សិលធម៌និងដំបាយ1 2 3ថ្ងៃបានកន្លងផុតទៅហើយដោយសេចក្តីទុក្ខវេទនាសម្រាប់រូបសំថ្ងៃនោះសំត្រូវតស៊ូនឹងសេចក្តីស្រេកឃ្លានដែលមានអានុភាពដល់លឹះលុបសម្រាប់ជីវិតមនុស្សដែលបានត្រឹមទឹកម៉ាស៊ីននៅចិញ្ចើមថ្នល់ដើម្បីជាការទំងន់ពោះតែប៉ុណ្ណេះសេចក្តីស្រេកឃ្លានបានរីកធ្វើឡើងគ្រប់វិនាទីហើយវាមានអានុភាពធ្វើឲ្យសំងឹតមុខស្ទើរតែនឹងខ្លាចទៅជារោគខ្យល់គោច្រើនដោះច្រើនគ្រៀនណាស់មកហើយសំបានដើរទៅឈរនៅខាងមុខហាងលក់ម្ហូបអាហារមួយនៅផ្សារចាស់សំសម្លឹងមើលទៅក្នុងហាងឃើញសុភាពបរិស័ទ4ទៅ5នាក់កំពុងតែអង្គុយផឹកស្រានិងបរិភោគអាហារយ៉ាងឆ្ងាញ់ម្ហូបអាហារគេហៅឲ្យចិនធ្វើនោះមានច្រើនមុខពេញតុកដែលសមសម្លឹងមើលទៅបរិស័ទ4 5នាក់នោះបរិភោគមិនអស់ឡើយបរិស័ទទាំងនោះមានសេចក្តីរីករាយយ៉ាងខ្លាំងតែថាវាជាទុករបស់សមដែលឈោសម្លឹងមាត់គេយ៉ាងខ្លាំងដែរសមឈោសម្លឹងមើលមាត់គេដោយសេចក្តីស្ទើរតែដាច់ខ្យល់ស្លាប់ដែលមានទឹកមុខស្រពោនក្រៀមក្រំការចាំបាច់ក្នុងការស្រេកឃ្លានមានអនុភាពអាចបង្ខំចិត្តមនុស្សយើងបានអាចធ្វើអ្វីបានគ្រប់យ៉ាងដោយលែងនឹកនាដល់សិលធម៌ហើយសេចក្តីស្រេកឃ្លាននេះមានអនុភាពអាចបង្ខំចិត្តមនុស្សអាចរើបំរាស់ឡើងដើម្បីជួយជីវិតឲ្យផុតពីកណ្ដាប់ដៃនៃមច្ចរាជសំចៅកន្ទុយភ្នែកក្រឡេកមើលទៅទូកញ្ចក់ដែលតាំងនៅជិតទ្វារហាងឃើញមនទាខ្វៃនៅខាងក្នុងនោះដែលធ្វើឲ្យសំលេបទឹកមាត់អឹកអឹកដោយការស្រេកឃ្លានរឹងរត់តែខ្លាំងឡើងទៀតសំនឹកចង់ចូលទៅអង្គុយក្នុងហាងនេះហើយនឹងហៅឲ្យចិនយកម្ហូបអាហារមកបរិភោគឲ្យស្កប់ស្កល់តាមសេចក្តីស្រេកឃ្លានលុះឆ្អែតហើយក៏ដើរចេញទៅវិញស្ងៀមបើຕົកទីចិនធ្វើអ្វីក៏មិនខ្លាចដែរតែសំឈ្ងោកមកមើលសភាពតែងខ្លួនរបស់ខ្លួនសំក៏បែរជាគិតថាបើຕົកជាយ៉ាងណាចិនក៏មិនធ្វើម្ហូបអាហារឲ្យខ្លួនដែរព្រោះរូបរាងនិងសម្លៀកបំពាក់របស់ខ្លួនឯងនេះមិនសមគួរចូលទៅអង្គុយក្នុងហាងលក់ម្ហូបអាហារនោះសោះឡើយខណៈដែលសុភិបរោះហឺហាម្នាក់បានដើរចេញមកពីក្នុងហាងដោយលក្ខណៈពេញទៅដោយភាពប្រហើនកោងកាចបុរសនេះឈប់ឈរត្រឹងក្នុងខណៈដែលឃើញសមឈរទៅផ្លូវដែលសម្រាប់ចេញចូលហើយក៏យកដៃច្រានដើមទ្រូងរបស់សំធ្វើឲ្យសំខ្ចាត់ចេញទៅបរិះនោះនិយាយថាជាចេញទៅរូបរាងរឹងប៉ឹងអញ្ចឹងក៏តែដើរមកសុំទានគេណោះរួចហើយសភីបរិះនោះក៏ដើរតម្រង់ទៅរករថយន្តយីហោអាមេរិករបស់គេដែលចតចាំនៅចិញ្ចើមថ្នល់ចិត្តហាងនោះអ្នកបើករថយន្តបានបើកទ្វារជូនបរិះនោះសំខំមុតហើយដើរក្តាប់ដៃណែនសំគិតថាខោអាវរហែករយីរយ៉ៃធ្វើឲ្យអ្នកដតីគិតថាខ្លួនជាស្មោមយាចោទាំងដែលខ្លួនមិនដែលសុំទីអ្នកណាសោះអោណោមនុស្សយើងនោះគេមិនវោះនៅអំពើល្អទេគេវោះនៅក៏រត់ល្អដោយមាសប្រាក់កែវកងនិងសម្ពុតខោអាវសាវស្បៃបាទទុកជាអ្នកនោះប្រព្រឹត្តអាក្រក់យ៉ាងណាក៏ដោយ
សំគិតទាំងមួយម៉ៅអើណោះយើងធ្វើជាមនុស្សល្អយូរយារណាស់មកហើយតែសេចក្តីល្អនោះមិនដែលឲ្យផលអីដល់យើងសោះយើងត្រូវតែជួយខ្លួនយើងឲ្យរួចផុតពីសេចក្តីស្លាប់ក្នុងគ្រានេះម្ដងសិនសេចក្តីស្រេកឃ្លានបានបង្ខំចិត្តគំនិតរបស់សំឲ្យប្រែប្រួលផ្លាស់ប្ដូរពីបាត់ដៃទៅជាខ្នងដៃភ្លាមភ្នែកទាំងពីររបស់សំប្រែទៅជាក្រហមហើយស្រវាំងប្រលប្រលសំបើដើរចេញពីទីកន្លែងនោះហើយបានទៅដល់មុខរោងភាពយន្តតារាដោយទឹកមុខស្រពាប់ស្រពោនក្រៀមក្រំជាអណៃពេលនោះក៏ជួនជាភាពយន្តដល់ពេលចាប់រឿងមនុស្សម្នាទាំងឡាយប្រជ្រៀតគ្នាចេញពីរោងភាពយន្តសំក្រឡេកឃើញបុរសស្ត្រីក្នុងវ័យកណ្ដាលពីរនាក់កំពុងប្រជ្រៀតគ្នាចេញមកពីក្នុងរោងភាពយន្តដែរបុរសនិងស្ត្រីទាំងពីរតែងខ្លួនរៀបរយស្រកត់ស្រកុំមានបែបសភាពបង្ហាញឲ្យដឹងថាជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភណាស់ស្ត្រីមានរូបរាងថតបន្តិចហើយនាងកាន់កាបូបស្បែកក្រពើនៅដៃខណៈនោះសំកាន់ចិត្តប្រព្រឹត្តនៅការទុច្ចរិតភ្លាមដោយនឹកជឿជាក់ថានៅក្នុងកាបូបស្បែកក្រពើនោះបើហោចណាស់ក៏គង់មានប្រាក់ល្មមនឹងជួយជីវិតខ្លួនឲ្យបានជួយជីវិតខ្លួនហើយរួចផុតពីការដាច់ពោះស្លាប់បានមួយគ្រាដែរអំណាចនៃសេចក្តីអាក្រក់ថោកទាបបានកើតឡើងដោយចិត្តគំនិតរបស់សំយើងហើយសំដើរសសៀចូលទៅចិត្តហើយក៏កញ្ឆក់កបបស្បែកក្រពើចេញពីដៃនៃស្ត្រីនោះភ្លាមស្ត្រីនោះស្រែកឡើងថាជួយផងជួយផងចៅឆោះសំរត់យ៉ាងលឿនចូលទៅក្នុងសារមន្ទីរជាតិសំកំពុងតែប្រថុយខ្លួននឹងគុកច្រវាក់ព្រោះតែសក្តីស្រីឃ្លានអ្នករត់ទាំងឡាយគេរត់ប្រណាំងគ្នាប្រជែងគ្នាយករង្វាន់តែសំរត់ព្រោះឆក់ប្រាក់ដើម្បីយកទៅទិញអាហារបរិភោគដែលប្រែសក្តីថារត់ប្រណាំងនឹងការដាច់ពោះស្លាប់គ្រានេះជាគ្រាដំបូងបំផុតក្នុងជីវិតដែលសំបើកឆាកនៃការប្រព្រឹត្តអំពើទុច្ចរិតខុសគន្លងច្បាប់ប្រជាជននិងភ្នាក់ងារប៉ូលីសបានដេញតាមពីក្រោយសំសំបានរត់កាត់ទៅខាងក្រោយសារមន្ទីរជាតិឆ្លងទៅដល់សាលារចនាសភាពងងឹតបានជួយឲ្យសំគេចខ្លួនពីការចាប់ចងយ៉ាងគួរឲ្យព្រឺខ្លួនសំបានចូលទៅសង្ងំពួននៅជិតរោងថែវខាងក្រោយសាលារចនាហើយបើកកាបូបហូតរបស់ទាំងអស់មកដាក់ក្នុងហបៅអាវក្រោយពេលបោះកាបូបចោលហើយសំក៏ដើរចេញពីកន្លែងនោះភ្លាមសំបានរួចខ្លួននៅពេលដែលបានហែករបងអំពិលទឹកខាងជើងដើរចេញទៅសំនឹកខ្មាស់ខ្លួនឯងយ៉ាងខ្លាំងព្រោះនឹកដល់កំហុសដ៏ធ្ងន់របស់ខ្លួនសំធ្លាប់បានបដិញ្ញាចិត្តថាបើຕົកជាក្រលំបាកយ៉ាងណាក៏សុខចិត្តតែពីប្រកាន់ខ្ជាប់នៅសិលធម៌មិនប្រព្រឹត្តអំពើទុច្ចរិតឡើយតែពេលនេះសំត្រូវធ្វើជាចៅឆក់ប្លន់របស់គេក៏ព្រោះសេចក្តីស្រេកឃ្លានយ៉ាងខ្លាំងដែលធ្វើឲ្យសំអត់ទ្រាំមិនបានអ្នកដែលមិនធ្លាប់អត់បាយរមែងមិនដឹងថាសេចក្តីស្រេកឃ្លាននោះវាមានអានុភាពយ៉ាងណាឡើយសំខំដើរយ៉ាងលឿនចេញពីកន្លែងនោះហើយមួយសន្ទុះក្រោយមកសំក៏បានដើរទៅដល់បរិវេណផ្សារចាស់ដែលពោពេញទៅដោយតូបលក់ម្ហូបអាហាររបស់ពួកចិនយួនតាំងនៅរៀងរៀងគ្នាសំចូលទៅអង្គុយនៅត្រង់តុនៃតូបមួយដែលនៅទីនោះហើយហូតយករបស់ចេញពីហបៅមកមើលសំភ្ញាក់ប្រឺតក្នុងខណៈដែលឃើញក្រដាស់ប្រាក់100រៀលជាង30សន្លឹកក្រដាស់ប្រាក់10រៀលនិង5រៀលចំនួន7 8សន្លឹកព្រមទាំងរបស់ឯទៀតជាច្រើនសំស្រែកហៅចិនឲ្យធ្វើបបរសាមចោកមួយចាននិងទឹកតែទឹកកកមួយកែវក្លិនអាហារក្នុងផ្សារចាស់បានរុកគួចច្រមុះរបស់សំជាខ្លាំងស្ទើរតែរងចាំចិនលើកបបរយកមកឲ្យមិនតន់
សមបរិភោគបបរ3ជោគដោយមិនរវីរវល់នឹងអ្នកណាសោះព្រោះសេចក្តីស្រេកឃ្លានដែលបានអត់បាយជាយូរថ្ងៃមកហើយគិតថាបបរបែបនេះប្រហែលជា5ចានទៀតទឹកឆ្អែតសមស្រេចហៅចិនឲ្យយកបបរមួយចានថែមទៀតសមបាត់អស់កម្លាំងរសេះរសោះហើយបានប្រែទៅជាមានកម្លាំងពលាំងក្រាន់បើឡើងសមនឹកត្រេកអរនឹងព្រះជាម្ចាស់នឹងវត្ថុស័ក្តិសិទ្ធិទាំងឡាយដែលបានជួយឃុំក្រងខ្លួនឲ្យបានរួចផុតពីការចាប់ចងឃុំឃាំងនៃម្ចាស់និងភ្នាក់ងារប៉ូលីសហើយជាពិសេសបានជួយខ្លួនឲ្យរួចផុតពីការដាច់ពោះស្លាប់ប្រហែលជា20នាទីក្រោយមកគឺក្រោយពេលដែលបបោចានទី2បានចូលទៅក្នុងពោះហើយសោមក៏បានឆ្អែតស្កប់ស្កល់ដែលប្រែសេចក្តីថាសោមបានរួចខ្លួនពីសេចក្តីស្លាប់ហើយសោមបានហៅចិនឲ្យយកបារីស្គូនិងឈើគូមកអត់ជក់បង្ហើយផ្សែងហុយត្រលងហាក់ដូចជាបន្ធូរអារម្មណ៍ឲ្យអណ្ដែតត្រសែតលើអាកាសជាមួយផ្សែងបារីនោះហើយសោមនឹកដល់មីដែលកំពុងតែដេកឈឺនៅនឹងកន្ទេលមិនអាចប្រកបការងាររកស៊ីចិញ្ចឹមជីវិតបានក្រោយពេលដែលបានឲ្យប្រាក់ចិនរួចហើយសំក៏ឡើងជិះត្រីចក្រយានយន្តធ្វើដំណើរទៅផ្ទះមីពេលជិះត្រីចក្រយានទៅតាមផ្លូវសំបានលូកហោប៉ៅអាវទាញយករបស់ទាំងអស់មកមើលសំឃើញទឹកអប់មួយដបតូចនិងម្សៅមួយប្រអប់ដែលលូដកប្រអប់មួយទៀតយកមកមើលសំដូចជាភ្នាក់ព្រឹកនៅប្រអប់តូចនេះមានចិញ្ចៀនពេជ្រ2វងនិងបន្តោងពេជ្រមួយពន្លឺពេជ្របានចាំងរស្មីផ្លេតផ្លេតសំបានបិទប្រអប់នោះហើយដាក់ក្នុងហបប៉ៅអាវវិញភ្លាមក្នុងមួយជីវិតនេះសំមិនដែលមានពេជ្រមួយក្របឡើយតែសំក៏អាចដឹងថាពេជ្រនោះមានតម្លៃយ៉ាងណាដែរសំគិតថាពេជ្រនៅក្នុងប្រអប់នេះមានតម្លៃច្រើនម៉ឺនរៀលម្ល៉េះសំម្ចាស់គេយំសោកស្ដាយជាខ្លាំងហើយមិនដឹងជាជេរប្រតិចផ្ដាសាខ្លួនយ៉ាងណាឡើយសំមិនហ៊ានរើពិនិត្យមើលអ្វីនៅក្នុងហបប៉ៅទៀតឡើយព្រោះក្រំតែដៃស្ទាបមើលរឿយរឿយដើម្បីឲ្យដឹងថារបស់ទាំងនោះមិនជ្រុះបាត់ទៅណាឡើយលោកត្រីចក្រយានបាននាំទៅដល់គោបំណងគឺផ្ទះរបស់មីហើយសំក៏ចោះដើរចោះទៅរកមីយ៉ាងរុះរាន់សំបានឃើញកំពុងបីកូនទាំងឈឺនៅត្រង់ទ្វារផ្ទះឃើញមីហើយមីបានសួរសំដោយការរុះរាយថាសំឬមកសំចូលមកឯងរុកស៊ីក្លោបានធាក់ហើយឬសំសំចូលទៅអង្គុយជិតមីហើយនិយាយឡើងទាំងទឹកមុខញញឹមថានៅតែរុកមិនបានអញ្ចឹងឯងបងមីតែដែលខ្ញុំនៅមិនទាន់ដាច់ពោះស្លាប់នេះរាប់ថាជាគុណបុណ្យណាស់ទៅហើយចុះបងមុំគាត់ទៅណាហើយបងមីដកដង្ហើមវែងហើយឆ្លើយថាវាទៅលក់នំហើយសំវាទុកកូនឲ្យគ្នាមើលពួកយើងមិនគ្រោះចង្រៃអ្វីទេសំឯងនុកស៊ីក្លូមិនទាន់បានធាក់ឯគ្នាត្រូវដេកឈឺអើសំឯងមានការអីឬបានជាមករកគ្នាអញ្ចឹងសំងាកមើលមកក្រោយមិនឃើញមានមនុស្សនៅចិត្តតើបឡើងនិយាយបងមីខ្ញុំមានជោគវាសនាល្អណាស់ដែលកើតឡើងពីការអាក្រក់របស់ខ្ញុំតើបងមីចូលនិយាយគ្នាក្នុងផ្ទះបន្តិចសិនព្រោះខ្ញុំមានការធំណាស់មីក៏ល្មមដឹងបានថាមុខជាប្រព្រឹត្តនៅអំពើទុច្ចរិតជាមិនខានមីសម្លឹងមើលមុខសំដោយការនឹកផ្លាច់ក្នុងចិត្តព្រោះមីគិតថាមនុស្សដូចរូបសំនេះស្អប់ខ្ពើមអំពើទុច្ចរិតទីបំផុតតែហេតុអ្វីក៏ងាកមកសួរសំដោយការចង់ដឹងស្អីទៅសំជោគវាសនាដែលកើតឡើងពីការអាក្រក់របស់ឯងនោះមើល
និយាយឲ្យគ្នាស្ដាប់ម្ដងទៅមើលសំចាប់និយាយឲ្យមីស្ដាប់បងមីខ្ញុំដឹងថាបងមុខជាដៀលខ្ញុំជាមិនខានក្នុងការដែលខ្ញុំបានត្រូវប្រព្រឹត្តនៅអំពើអាក្រក់ជាគ្រាដំបូងបំផុតក្នុងជីវិតខ្ញុំដើម្បីជួយខ្លួនឲ្យរួចផុតពីសេចក្តីស្លាប់មីអូទានដោយការស្លឹករន្ធត់ក្នុងចិត្តពុទ្ធោអើយបើឯងក្រវាយ៉ាងម៉េចមិនក៏ឯងមិនមករកគ្នាសមគ្នាបានប្រាប់ឯងហើយថាឲ្យមកនៅជាមួយគ្នាមិនក៏ឯងមិនមកសមនិយាយឡើងដោយការឃើញចិត្តឃើញថ្លើមបងមីបងឲ្យខ្ញុំមករកគូនបងដល់ណាទៀតអើបងសេចក្តីស្រេកឃ្លានបង្ខំឲ្យខ្ញុំឆក់គេដែលមិនគួរនឹងធ្វើអញ្ចឹងសោះតែវាជាការចាំបាច់ដែលខ្ញុំត្រូវតែធ្វើណាបងមីបើកភ្នែកធំធំហើយសួរបញ្ជាក់ដោយសំឡេងខ្សោខ្សោថាថៃឆក់គេអញឆក់គេឬសំសំសារភាពតែម្ដងនឹងហើយបងខ្ញុំឆក់របស់គេនៅក្បែររោងកុនតារាខ្ញុំរៀបនឹងដាច់ពោះស្លាប់ព្រោះសេចក្តីស្រេកឃ្លានក៏ស្រាប់តែឃើញស្ត្រីម្នាក់ដើរចេញពីព្រោងកុនខ្ញុំក៏ចូលទៅឆក់យកកបោប្រាក់របស់គេហើយរត់ចូលទៅសាលារចនាមីអង្គុយស្ដាប់ដោយការជួយភ័យជួសសំលោកហៅប៉ៅអាវដកយកប្រាក់ទាំងអស់មកដាក់ចំពោះមុខមីមីឧទានឡើងស្លាប់ហើយនេះមិនមែនប្រាក់តិចតួចទេសំស្លាប់ហើយម្ល៉េះប្រហែលជាម្ចាស់គេទៅប្តឹងហើយមើលទៅសំទាញក្រដាស់ប្រាក់មួយដុំយកមកមើលនេះគឺជាលិខិតសន្យាក្នុងការខ្ចីប្រាក់20,000រៀលឃើញក្រដាស់ប្រាក់មួយសន្លឹកទៀតជាលិខិតបញ្ចាំផ្ទះមានតម្លៃ100,000រៀលឯប្រាក់នោះមានចំនួនទាំងអស់ជាង3,000រៀលខណៈនោះទឹកមុខរបស់សំបានប្រែទៅជាសស្លាំងដោយគិតឃើញដល់ការសោកស្ដាយនៃម្ចាស់ទ្រព្យសំងើបមុខឡើងសម្លឹងមើលមុខមីហើយនិយាយថាបងសេចក្តីត្រូវការរបស់ខ្ញុំគឺបាយត្រឹមតែមួយចំអែតប៉ុណ្ណោះហើយបាយមួយចំអែតនេះបានធ្វើឲ្យម្ចាស់ទ្រព្យគេសោកស្ដាយក្តៅក្រហាយជាខ្លាំងបើអញ្ចឹងយើងគិតធ្វើម៉េចទៅបងមីមិនឆ្លើយថាអ្វីឡើយតែបានហុចនាមកបាន4-5សន្លឹកដែលបានយកចេញពីក្រមលិខិតផ្សេងៗទៅឲ្យសំមើលព្រមទាំងនិយាយតិចៗថាសំរឿងនេះឯងគិតយ៉ាងម៉េចស្រួលក៏សឹកតែឯងទៅចុះគ្នាក៏មិនហ៊ានអាបកាត់ថាម៉េចដែរសំសម្លឹងមើលនាមកបានដោយការស្ងៀមស្ងាត់ហាក់ដូចជាកាត់ដោះស្រាយនៅបញ្ហានោះនៃមបាននេះជារបស់ម្ចាស់ទ្រព្យដែលដាក់ចប់នឹងកបោហើយមានសេចក្តីខ្លីខ្លីថាអកញាសម្បូរសម្បត្តិ123វិថីវេដេងក្រុងភ្នំពេញសំនិយាយឡើងទាំងក្រៀមក្រំបងមីខ្ញុំនឹងយករបស់ទាំងអស់នេះទៅឲ្យម្ចាស់គេវិញឥឡូវនឹងបងប្រាក់របស់គេខ្ញុំចាយអស់ជាង50រៀលប៉ុណ្ណោះខ្ញុំសុខចិត្តទទួលកំហុសហើយប្រាប់គេតាមត្រង់ថាការដែលខ្ញុំឆក់កបោបគេនោះក៏ព្រោះតែខ្ញុំទ្រាំនឹងសេចក្តីស្រេកឃ្លានមិនបានបើខ្ញុំធ្វើអញ្ចឹងប្រហែលជាគេឃើញចិត្តឃើញថ្លើមខ្ញុំជាមិនខានទេហើយជួនគេនឹងឲ្យរង្វាន់ចំពោះសេចក្តីល្អរបស់ខ្ញុំតែខ្ញុំដឹងនៅកំហុសរបស់ខ្លួនក៏មិនដឹងបើខ្ញុំធ្វើអញ្ចឹងតើបងឯងយល់យ៉ាងណាមីសំឡងមើលមុខសំហើយឆ្លើយថាបើឯងគិតអញ្ចឹងក៏ល្អហើយសំគ្នាមិនជួយត្រេកអរសាទរចំពោះលៀបរបស់ឯងដែលកើតឡើងក្នុងផ្លូវអាក្រក់នោះទេការដែលគ្នាស្រឡាញ់រាប់អានឯងក៏ព្រោះឯងជាកម្មករដែលប្រព្រឹត្តសុចរិតដោយរូបគ្នាសំគ្នាក៏យល់ចិត្តថ្លើមឯងណាស់ដែរដែលឯងត្រូវឆក់ទ្រព្យដើម្បីជួយជីវិតខ្លួនឯងហើយរួចផុតពីសេចក្តីស្លាប់តាហេតុផលនេះក៏នៅតែស្ដាប់មើលទៅដូចជាមិនចូលត្រជាក់គ្នាសោះ
ព្រោះគ្នានៅតែជាមិត្តភក្តិដ៏ល្អរបស់ឯងជានិច្ចកាលបើឯងអត់ឃ្លានហេតុអ្វីក៏ឯងមិនមករកគ្នាក៏នៅមានបាយល្មមឲ្យឯងបរិភោគបានដែរតម្រាំឯងរកការងារបានធ្វើតើសំឯងគូយកប្រាក់ទាំងអស់ទៅឲ្យម្ចាស់គេវិញទៅឲ្យលើនេះទៅសំគ្នាគិតថាម្ចាស់ទ្របគេមិនរករឿងរាវអ្វីទេមើលទៅគេមកជាសបាយចិត្តហើយស្រឡាញ់ទឹកចិត្តឯងដែលឯងដឹងកំហុសរបស់ខ្លួនជួនកាលគេជួយជ្រោមជ្រែងឯងឲ្យមានការងារធ្វើបើហោចណាស់ក៏ជួយរកស៊ីខ្លោឲ្យឯងធាក់បានដែរណាសំដកដង្ហើមវែងនឹកអរផងភ័យផងហើយក៏និយាយឡើងកាត់ថាបើអញ្ចឹងខ្ញុំនឹងយកទៅឲ្យម្ចាស់គេវិញណាបងនិយាយចប់ហើយសំក៏ចាត់ចែងខ្ទប់របស់ទាំងអស់នឹងកូនកន្សែងដើម្បីយកទៅឲ្យម្ចាស់គេវិញសំបានចោះចេញពីផ្ទះមីទៅដោយការកាត់ចិត្តប្រថុយនឹងគុកច្រវាក់ព្រោះការដឹងកំហុសរបស់ខ្លួនសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានសម្ដាប់រឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់សូមរងចាំតាមដានសម្ដាប់នៅភាគបន្តដែលជាភាគទី15មានចំណងជើងថាចាប់គុកព្រោះស្មោះត្រង់សូមអរគុណសូមជម្រាបលា